អនុញ្ញាតគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសារជាថ្មីម្ដងទៀតផងដែរក្នុងថ្ងៃនេះគឺយើងបានវិលត្រឡប់មកជួបគ្នាសារជាថ្មីជួបជាមួយនឹងការចែកតម្រុយឆ្នោតអាវងដែលធ្វើការចែកជូនតម្រុយជូនដល់បងប្អូនប្រិយមិត្តនៅក្នុងថ្ងៃទី 11 ខែ 2 ឆ្នាំ 2021តម្រុយឆ្នោតអាវងក្នុងថ្ងៃនេះបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងការចែកតម្រុយឆ្នោតអាវងខាងខ្ញុំបងប្អូនគឺកុំភ្លេចបាទចុច Like ខាងតម្រុយឆ្នោតអាវងបាទក៏មានការចែកតម្រុយល្អឆុតច្បាស់ជូនដល់បងប្អូនដូច្នេះជាបន្តនៅក្នុងពេលនេះអនុញ្ញាតពុកម៉ែបងប្អូនប្រិយមិត្តបន្តទៅមើលជាមួយនឹងការចែកនៅតម្រុយឆ្នោតអាវងនៅក្នុងខ្ទង់ទី 1 ដូចតទៅអាវងឆ្នោតចេញអី ចំពោះការចែកតម្រុយឆ្នោតអាវងក្នុងខ្ទង់ទី 1 ថ្ងៃនេះតម្រុយឆ្នោតគឺបានធ្វើការចែកតម្រុយល្អត្រង់ឆុតច្បាស់ជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺបាននៅលេខ 78 បើបងប្អូនពេញចិត្តនៅតម្រុយឆ្នោតមួយនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបាន ចំពោះការចែកតម្រុយឆ្នោតអាវងជាបន្តអនុញ្ញាតបងប្អូនប្រិយមិត្តបន្តទៅមើលជាមួយនឹងការចែកតម្រុយឆ្នោតអាវងក្នុងខ្ទង់ទី 2ជាបន្តទៀតអាវងឆ្នោតចេញអីសម្រាប់ការចែកតម្រុយឆ្នោតអាវងជាបន្តខ្ទង់ទី 2តម្រុយឆ្នោតអាវងបានធ្វើការចែកជូនដល់បងប្អូនគឺមាននៅលេខ 68 បើបងប្អូនពេញចិត្តជាមួយនឹងការចែកតម្រុយឆ្នោតមួយនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានចំពោះការចែកតម្រុយឆ្នោតអាវងខ្ទង់ទី 2គឺមានលេខ
ការចែកតម្រុយឆ្នោតខ្ទង់ទី3ជាបន្តទៀតអាវលឆ្នោតចេញអីហើយពីសម្រាប់ក្នុងខ្ទង់ទី3គឺយើងឃើញថាការចែកតម្រុយឆ្នោតអាវងគឺបានចែកជូនតម្រុយជូនដល់បងប្អូនប្រិមត្តទាំងអស់គ្នាគឺមាននៅលេខ22បើបងប្អូនពេញចិត្តនៅតម្រុយឆ្នោតមួយនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានចំពោះការចែកតម្រុយឆ្នោតអាវងក្នុងថ្ងៃនេះខាងតម្រុយឆ្នោតក៏បានឈានចូលដល់ទីបញ្ចប់ត្រឹមតែប៉ុណ្្នឹងផងដែរហើយដូច្នេះខាងតម្រុយឆ្នោតអាវងខាងខ្ញុំសូមជូនពរឲ្យបងប្អូនប្រិមត្តបាទចាក់ត្រូវនៅតម្រុយឆ្នោតបានច្រើនច្រើនទាំងអស់គ្នានៅក្នុងថ្ងៃនេះការចែកតម្រុយឆ្នោតអាវងក៏សូមអនុញ្ញាតគោរពជម្រាបលាបងប្អូនប្រិមត្តត្រឹមតែប៉ុណ្្នឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀតជួបនៅការចែកតម្រុយឆ្នោតអាវងក្នុងខ្ទង់នៅថ្ងៃស្អែកជាបន្តទៀតទាំងអស់គ្នា